ថតដើរតិចទៅចេញទៅទិញកោអាវធម្មតាធម្មតាហាងមធ្យមនោះមិនមែនហាងកម្ពស់ក៏មិនមែនហាងទាបអឺមើលណា10ដុល្លារមួយអាវយឺតជាងធម្មតាហ្នឹងហើយអាខោនេះធម្មតាយើងស្លៀកនៅផ្ទះខោខ្លីអានឹងគេលុកបានទេប៉ុន្តែគេសេវអឺគេចោះនៅ9ដុល្លារគេដាក់មានទូរធំនេះយើងរើបែរទៅចុងក្រោយនោះអឺធម្មតាវានឹងពី10ដុល្លារមកទិញខ7ខ7ហើយអាវពីអស់តែ8កសែ2ដុល្លារខខ្លីៗជាង7ហើយអាវពីឲ្យយឺតជាង8កសែ2ដុល្លារហើយមើលគាត់ឯងមើលបើយើងទិញបៀមួយកែ7សែដុល្លារអាបៀផឹកធម្មតាយើងណាដូចខ្មែរយួនយើងបៀស៊ីរងណាផឹកបាត់ឈឹមហ្នឹងអឺ7សែដុល្លារហើយបើសិនឲ្យរៀងថ្លៃក៏លំដាប់គេបន្តិចហ្នឹងសិតតែ8កសែអីជាងហើយមើលផឹកមួយផ្លែតអស់ហ្នឹងបៀមួយកែហ្នឹងហើយមកទិញអាហ្នឹងដល់ជិត10 10មុខហ្នឹងហើយស្លៀកងាប់ឯងស្លៀកប្រហែលខែប្រហែលឆ្នាំចង់និយាយថាអាស្អីដែលគេលុកដាច់ហ្នឹងអាហ្នឹងគេនេះលុកថ្លៃណយអាណាលុកមិនដាច់ហ្នឹងក៏លុកថោកអញ្ចឹងហើយបើយើងឆ្លាតយើងមើលអាណាដែលគេលុកមិនសូវដាច់គេលុកថោកហ្នឹងដូចឲ្យខនគេស្លៀក1 4 5ខែមួយឆ្នាំមិនតាន់ដាច់អញ្ចឹងអាហ្នឹងគេលុកថោកអញ្ចឹងយើងប្រើតាពួកអញ្ចឹងអាណាដែលថ្លៃដូចជាឲ្យបន្លែបកាអីវិញអញ្ចឹងអាហ្នឹងខែត្រូវមួវិញថោកចង្អប់ហ្នឹងមិនត្រូវមួវាមកមកមកឃុំអញ្ចឹងតាមួយឡាមួយឡាហាអីវិញដែរបើខុសមួមកគុំពី3ឡាណាហើយខ្លាំងគេអត់ដឹងគេថាតែក្លៀនអីគេស៊ីនឹងក្លៀនអីគេស៊ីនឹងហ្នឹងម្ល៉េះហើយក្លៀនខុសមួហ្នឹងស៊ីមួយជាពីមួយជា3ណាស៊ីឲ្យអស់លាយហិនហោចគេអត់ដឹងថាហេតុអីបានគេអាលាយហើយយើងនិយាយហ្នឹងគេសើចជាយើងទៅគេថាឲ្យយើងគ្រីអីនេះណោះតែដូចថាអញ្ចឹងអាណារដូវអាណាថោកគឺថាអាហ្នឹងហើយហើយដល់ពេលស៊ីឯងមួយឆ្អែតទិញឲ្យមកគ្រប់ទៅដល់ពេលវាឡើងថ្លៃយើងឈប់អញ្ចឹងយើងសគ្រប់មុខមួយជីវិតយើងច្រើនច្រើនមុខយើងដើរសត្វដល់ផ្លូវអញ្ចឹងសត្វយើងចំណេញគ្រប់មុខគ្រប់បែបអស់ហ្នឹងម្ល៉េះហើយយើងសល់លុយសល់កាក់ច្រើនជាងគេហើយបើគេហ្នឹងគ្មានដឹងខ្យល់ទេដឹងតែលហើយដូចរៀបរាប់អញ្ចឹងទិញហើយចង់នេះនឹកឃើញថតវីដេអូឃ្លីបខ្លីមកចេះប្រាប់កូនកូនអាលីរ៉ូស៊ីយើងប្រើរបស់ថ្លៃយើងស៊ីម្ហូបឆ្ងាញ់អីដែរមិនមែនអត់ឆ្ងាញ់ទេក៏ប៉ុន្តែយើងឆ្ងាញ់រដូវរដូវវាថោកឯងដែលយើងឆ្ងាញ់ខតរដូវងាប់ហើយដូចកែបអីបានទៅស៊ីកែបខែប្រាំងណាថ្លៃងាប់ហើយអាណាគេរកបានលុកឲ្យយើងហ្នឹងអញ្ចឹងហើយហើយបើយើងទៅស៊ីខែអាដើមឆ្នាំអីវិញណានោះទៅរដូវអីវិញអញ្ចឹងណាខ្យងក្តាមអីយើងស៊ីទៅរដូវថោកចងប់ហ្នឹងខ្លះលុកគេមិនទិញហ្នឹងប៉ាកាលនៅស្រុកហ្នឹងទៅនេះទៅរើសខ្យងយកទៅលុកលុកដល់ហើយត្រង់គេមិនទិញយកនេះហ្មងហ្នឹងយកដូរយកកាលហ្នឹងដូរយកអីទេចង់ផ្លេចទេដល់ខែគេថាស្អុយគេថាស្អីងាប់អីគេមិនចង់យកផងដល់ហើយដូរឲ្យតែបានបានមិនចង់គ្រប់កាស៊ីក៏ទេមួយចានមកតានោះពេលវាអេវិញជុំណាអញ្ចឹងយើងនឹកឃើញនិយាយហើយ OK bye bye ថ្ងៃហ្នឹងថ្ងៃបានថ្ងៃហ្នឹងថ្ងៃ22ខែ1ឆ្នាំ2026 OK មកផ្សារជុំជុំតិចអបសុកនេះប្រយតាវាថ្ងៃហ្នឹងជាងវាអត់មកធ្វើជាងថ្ងៃធ្វើ3បានវាមកធ្វើជាងហ្នឹងវាស៊ីក៏វាធ្វើឲ្យថោកដែរស៊ីថោកដែរបើធ្វើថ្ងៃណាវាទំនេរ2ម៉ោង3ម៉ោងវាមកធ្វើថ្ងៃណាវារវល់ទៅធ្វើឲ្យគេវាធូរចឹងហើយអញ្ចឹងក៏ថោកទេយើងចំណេញទៀតបើសិនណាយើងយកអាជាងមែនថែនមែនថែនថ្លៃងាប់នៅហ្នឹងអូជីថ្លៃតែរឿងនេះតាថ្លៃតែរឿងជាងតារបស់មានថ្លៃប៉ុន្មានទេអាយើងទិញរបស់បដាឈើអីអត់មិនថ្លៃប៉ុន្មានទេថ្លៃតែជាងជាងស៊ីយើងងាប់នៅណាបើយើងជាងបេះផ្លែឈើផ្លែអីធម្មតាហ្នឹង1ម៉ោងស៊ីយើង25 30ដុល្លារហើយហើយបើជាងមកធ្វើថាធ្វើសម្បែងមានបច្ចេកទេសស៊ី31ជា2 1ជា3ថ្លៃងាប់ហើយដល់យើងត្រូវអញ្ចឹងអញ្ចឹងទៅវាថោកអញ្ចឹងយើងសាររល្បិចចំណេញចំណេញចំណេញតែខ្លួនឯងហ្នឹងក៏មិនបាច់ទៅចំណេញពីណាទេធ្វើតែអញ្ចឹងរស់ឲ្យដូចថាអញ្ចឹងបានថ្ងៃហ្នឹងសល់ផលដូចគេទៅឯងអញ្ចឹងចង់លើសខ្ញុំថាដូច OK ជប់ណាក្រោយ bye bye.